លោកសុកសំអឿនសំណួរដំបូងដែលខ្ញុំចង់សួរគឺថាតើគេអាចធ្វើការឃាត់ខ្លួនជនសង្ស័យបាននៅក្នុងករណីណាខ្លះការឃាត់ខ្លួនមានពីររបៀបទី1គឺថាអាចធ្វើតាមរយៈនៃការរបស់តុលាការអាចជាលេខានាំខ្លួននៃការស្វែងរកចាប់ខ្លួនហើយទី2គឺនគរបាលយុតិធម៌ហ្នឹងអាចធ្វើការចាប់ខ្លួនដោយឆន្ទានុសិទ្ធិមានន័យថាដោយការសម្រេចចិត្តដោយខ្លួនឯងមិនចាំបាច់មានលេខាពីតុលាការទេកុំថាឡើយនគរបាលយុតិធម៌សំបីតែនគរបាលធម្មតាឬក៏ប្រជាប្រដ្ឋក៏ដោយក្នុងក្រមនីតិវិធីព្រហ្មទណ្ឌថ្មីហ្នឹងគឺថាអាចនឹងធ្វើការចាប់ខ្លួនដោយមិនបាច់មានលេខាពីតុលាការបានប្រសិនបើបទល្មើសនោះជាបទល្មើសជាក់ស្ដែងអាចចង់សំលោកជួយបញ្ជាក់បន្ថែមបន្តិចបានទេថាតើនៅក្នុងករណីណាខ្លះដែលគេអាចចាត់ចូលថាជាករណីបទល្មើសជាក់ស្ដែងដែលអាចចាត់ចូលជាករណីបទល្មើសជាក់ស្ដែងបើសិនជាក្នុងការឃាត់ខ្លួនក៏តែមាន4ករណីករណីទី1គឺនៅពេលដែលអ្នកចាប់នោះតន់ឃើញករណីល្មើសជននឹងកំពុងប្រព្រឹត្តបទល្មើសនឹងដោយផ្ទាល់ឧទាហរណ៍កំពុងចាក់សម្លាប់គេកំពុងតែលូកដៃទៅលួចរបស់គេជាដើមករណីរួមគឺឃើញកំពុងប្រព្រឹត្តថានឹងជាបទល្មើសជាក់ស្ដែងទី2អ្នកដែលចាប់គឺមិនបានឃើញសកម្មភាពប្រព្រឹត្តទេក៏ប៉ុន្តែចូលទៅជន់ជន់ចោចចោលនៅកន្លែងកើតហេតុហើយផុសតាងជាក់ស្ដែងហ្នឹងអាចនឹងគួរឲ្យជឿបានឧទាហរណ៍ដូចថាយើងលឺសូរសម្រាប់មនុស្សឲ្យជួយអញ្ចឹងយើងស្ទុះចូលទៅចាប់យកអត់ឃើញតែអ្នកប្រព្រឹត្តហ្នឹងយើងលើកកម្បិតចាក់ជន់ចោចចោលទេក៏ប៉ុន្តែយើងឃើញតែអ្នកនោះកាន់សុខតាមដូចជាកាន់កម្បិតដៃប្រឡាក់ឈាមឯចដើមឯងទៅដូចជាអត់ឃើញសកម្មភាពប្រព្រឹត្តមែនក៏ប៉ុន្តែមានផុសតាងនឹងជឿថាជននោះជាអ្នកប្រព្រឹត្តហើយតន់កងកន្លែងកើតហេតុតែម្ដងដូច្នេះក្នុងករណីទី2នេះក៏ចាត់ទុកថាជាបទមួយជាក់ស្ដែងដែរករណីទី3គេថាប្រសិនបើក្នុងករណីដែលមានមនុស្សដេញឆោតឡោដេញចាប់មនុស្សហ្នឹងហើយមនុស្សរត់អីចឹងទៅអ្នកដែលឃើញហ្នឹងអាចនឹងធ្វើការជួយចាប់ខ្លួនបានអាហ្នឹងគេហៅថាបទល្មើសជាក់ស្ដែងដែរហើយនឹងចំណុចទី4គឺអ្នកដែលចាប់នគរបាលដែលសម្រេចថាចាប់ហ្នឹងគឺអត់ឃើញជន់ចោចនៅកន្លែងកើតហេតុទេតែមានផុសតាងមានសាក្សីដែលធ្វើឲ្យជឿថាអូឈ្មោះកឈ្មោះខហ្នឹងហើយជាអ្នកប្រព្រឹត្តក្នុងករណីបែបនេះក្នុងច្បាប់ក៏ចាត់ទុកថាជាបទល្មើសជាក់ស្ដែងដែរកលៈទសៈទី4នេះគឺថាមានបញ្ហាច្រើនបន្តិចដោយសារកថាលុះត្រាតែមនុស្សមានសមត្ថភាពហើយយល់ដឹងពីផ្សារច្បាស់លាស់ហើយដូច្នេះបានជាអនុសាសន៍ថាគួរតែនគរបាលធម្មតាដែលមិនមែនជានគរបាលយុត្តិធម៌មិនគួរណាប្រើអំណាចនេះទេគេថាគួរតែទុកឲ្យនគរបាលយុត្តិធម៌ជាអ្នកសម្រេចទើបអាចធ្វើការចាប់ខ្លួនបាននឹងទើបអាចជាការប្រសើរចង់ដឹងថានៅក្នុងករណីខាត់ខ្លួនដោយមិនមានដីកាពីតុលាការហ្នឹងនៅក្នុងករណីបទល្មើសជាក់ស្ដែងហ្នឹងពេលដែលខាត់ខ្លួនហើយតើប៉ូលីសអាចឃុំខ្លួនជនសង្ស័យនឹងរយៈពេលបានប្រមាណដែរបាទទី1គឺថាខុសគ្នាទៅតាមបទល្មើសអុក្រិតឬក៏មឆឹមហើយទី2គឺថាខុសគ្នាទៅតាមអាយុរបស់អ្នកប្រព្រឹត្តឧទាហរណ៍ថាបើសិនជាអ្នកនោះអាយុពេញវ័យគណៈនគរបាលអាចឃុំខ្លួនដល់48ម៉ោងបាទបានបើជាបទល្មើសមកឆឹមក៏ប៉ុន្តែបើសិនជាបទល្មើសជាបទប្រព្រឹត្តវិញស្រាប់ប៉ូលីសអាចនឹងសុំទៅប្រតិញ្ញាដើម្បីពន្យារការឃាត់ខ្លួននឹងរហូតទៅដល់72ម៉ោងហើយសូមបញ្ជាក់ចំណុចត្រង់នេះមួយដែរថារយៈពេលនៃការឃាត់ខ្លួននឹងគឺថាមានកលក្ខណៈខុសពីច្បាប់ចាស់ក្នុងច្បាប់បុណ្យតៈនិងក្នុងច្បាប់នីតិវិធីព្រហ្មទណ្ឌចាស់នឹងគឺថាចាប់ខ្លួនភ្លាមគឺរាប់ភ្លាមក៏តែក្នុងក្រមនីតិវិធីព្រហ្មទណ្ឌថ្មីការខកខ្លួនដែលធ្វើឡើងដោយនគរបាលគឺចាប់រាប់ពីពេលដែលជនដែលគេចាប់ខ្លួននឹងក្រមមកដល់រែងស្ថានីយ៍នគរបាលហើយចំពោះពាក់ព័ន្ធអាយុវិញក្នុងក្រមនីតិវិធីព្រហ្មទណ្ឌថ្មីគឺថានគរបាលមិនអាចខកខ្លួនបានទេប្រសិនបើក្មេងនោះអាយុក្រោម14ឆ្នាំ
សម្រាប់ជនសង្ស័យដែលត្រូវគេចាប់ខ្លួននឹងវិញនិយាយពីសិទ្ធិរបស់គាត់នៅពេលណាដែលគេមកដល់គេចាប់ខ្លួនគាត់ភ្លាមថាតើគាត់គួរតែដឹងថាគាត់អាចមានសិទ្ធិអ្វីខ្លះតាមពិតបញ្ហារឿងសិទ្ធិមានបញ្ហាពិបាកបន្តិចកាលណាដោយបើនិយាយពីក្នុងក្រមនីតិវិធីព្រហ្មទណ្ឌបើសិនជាចាប់ខ្លួនភ្លាមគឺគាត់គ្រាន់តែមានសិទ្ធិមួយគឺតាមពិតមានសិទ្ធិច្រើនណាស់មានសិទ្ធិមានមេធាវីមានសិទ្ធិនៅស្ងៀមមិនឆ្លើយណាក៏ប៉ុន្តែនៅក្នុងច្បាប់យើងខ្ញុំគិតថាអាចមានសិទ្ធិនៅស្ងៀមមិនឆ្លើយហើយក្រៅមានសិទ្ធិมันអាចឲ្យតែមានការវាយដំធ្វើទរណកម្មដែរហើយជាពិសេសទៀតការធ្វើទរណកម្មក្នុងប្រទេសកម្ពុជាយើងតាមពិតគឺជាបទល្មើសព្រហ្មទណ្ឌផងហើយអាចមានបញ្ហារឿងសិទ្ធិមានមេធាវីបើប្រសិទ្ធិមេធាវីបើយើងគិតមែនទេក្នុងច្បាប់យើងហាក់ដូចជាបតឹងតែងបន្តិចដោយសារក្នុងរយៈពេល24ម៉ោងក្រោយពីការឃាត់ខ្លួនហ្នឹងថានគរបាលមានសិទ្ធិមិនអនុញ្ញាតឲ្យនរណាជប់ជន់ចោះចាប់បានហើយដូចនេះគឺមានន័យថាជន់ចោះចាប់គ្មានសិទ្ធិមេធាវីទេក្នុងរយៈពេលចាប់ខ្លួនភ្លាមនិង24ម៉ោងភ្លាមហើយក្នុងចំណុចនេះថាជាច្បាប់ទៅហើយក៏តែបើយើងប្រៀបធៀបទៅនឹងច្បាប់អន្តរជាតិគឺច្បាប់នេះជាទស្សនៈរបស់ខ្ញុំគឺថាត្រូវតែធ្វើវិសោធនកម្មលុបចំណុចនឹងចេញពីព្រោះថានេះគឺជាការបំពានសិទ្ធិមេធាវីរបស់ជនចោលយោងទៅតាមច្បាប់អន្តរជាតិហើយត្រង់កន្លែងសិទ្ធិដែលលោកទៅតែមានប្រសាសន៍ថាសិទ្ធិនៅស្គៀមមិនឆ្លើយហ្នឹងមានន័យថាប៉ូលីសសួរអីគាត់មិនឆ្លើយគឺគាត់មិនព្រមឆ្លើយចឹងតែម្ដងគឺថាគាត់មានសិទ្ធិហ្នឹងបើរឿងបញ្ហាហ្នឹងគឺថាបើយើងនិយាយថាសិទ្ធិមិននៅស្គៀមមិនឆ្លើយក៏ហាក់ដូចជាពិបាកដែរព្រោះយើងអាចពិបាកណាស់ពីព្រោះនៅប្រទេសគេដែលថាសិទ្ធិនៅស្គៀមមិនឆ្លើយគឺមានតែបកបដិសេធហើយគាត់អត់ជួយពីសិទ្ធិមេធាវីជួបមេធាវីសិនឯជាដើមគឺថាទោះបីជាគាត់ជ្រុលឆ្លើយក៏ដោយក៏ថាកំណត់ហេតុរបស់ប៉ូលីសដែលធ្វើឡើងដោយជនចោតអត់ជួយពីសិទ្ធិរបស់ខ្លួនច្បាស់លាស់ជនចោតអត់ជួយពីសិទ្ធិមេធាវីហើយឆ្លើយដោយអត់ដឹងពីបញ្ហាហ្នឹងគឺថាគេអាចនឹងបដិសេធឬក៏មុខភាពបែបកំណត់ហេតុបានក៏តែនៅក្នុងប្រទេសយើងអត់មានចំណុចនឹងចែកច្បាស់លាស់ទេបើសិនជាគាត់នៅស្ងៀមមិនឆ្លើយគាត់អាចនឹងស្ងៀមមិនឆ្លើយបានក៏តែយើងមានបញ្ហាមួយត្រង់ថាទោះបីជាសប្តាហ៍នេះក៏មានការនិយាយថាកាត់បន្ថយអត់ស្ូវមានអត់ស្ូវមានសឹងតែមានថាអត់មានអីការស៊ូចម្លើយដោយទូរណកម្មមែនក៏ដោយទូរណកម្មលើរូបរាងកាយមែនតែនៅមានបញ្ហាតាមតែខ្ញុំធ្វើការតាមដានដោយសារយើងគង់ក្រៃអង្គការខ្ញុំមានច្រើនយើងដឹងថានៅមានការគៀបសង្កត់ផ្នែកព្រះចិត្តដែលក្នុងចំណុចនេះគឺថាយើងត្រូវធ្វើការកែលម្អទៀតដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋរបស់យើងមានសិទ្ធិសេរីភាពពេញលេញតកតងទៅនឹងការស្នើសុំរោគមេធាវីវិញក្រោយ24ម៉ោងដែលយើងថាជនសង្ស័យមានសិទ្ធិស្នើសុំមេធាវីហ្នឹងក្នុងការអនុវត្តជាក់ស្ដែងតើតើយើងគ្រាន់តែប្រាប់ថាខ្ញុំចង់បានមេធាវីហ្នឹងគេបញ្ជូនមេធាវីមកឬក៏យើងត្រូវធ្វើម៉េចដើម្បីតកតងទៅរោគមេធាវីដល់ខ្លួនឯងឬក៏យ៉ាងម៉េចបាទក្នុងបញ្ហានេះយើងអាចយើងនៅមានបញ្ហាទី1គឺជនចោតអត់យល់ពីសិទ្ធិមេធាវីទី2យើងរួមសិទ្ធិមេធាវីហ្នឹងដែលហៅថាសិទ្ធិមេធាវីតាមពិតទៅគឺមានន័យថាបើជនចោតត្រូវការមេធាវីគឺត្រូវតែមានបើសិនជាគាត់មានលុយគាត់អាចជួយមេធាវីបានភ្លាមទី2បើគាត់អត់លុយរដ្ឋត្រូវជួយឧបត្ថម្ភឲ្យក៏ប៉ុន្តែនៅក្នុងច្បាប់របស់យើងនេះគឺថារដ្ឋអាចជួយឧបត្ថម្ភបានតែក្នុងករណីដែលជនចោតចោលនឹងចោលពីបទឧក្រិដ្ឋឬក៏ជនចោតចោលជាអនីតិជនតែប៉ុណ្ណោះឬក៏ពីការភៀសមានពីបីចំណុចក៏ប៉ុន្តែបើសិនជានីតិជនធម្មតាមានស្មារតីធម្មតាហើយមានអាយុពេញវ័យហើយចោលពីបទមួយឆ្នាំគឺថាតុលាការអមេកតាវិច្ចរោគមេធាវីឲ្យទេហើយដូច្នេះបើយើងគិតមែនតើបើសិនក្នុងករណីដែលជននោះជាប់ចោលតែបទមួយឆ្នាំទេគឺក្នុងច្បាប់យើងហាក់ដូចជា
ជាងអាចនិយាយថាអត់មានសិទ្ធិមានមេធាវីទេគ្រាន់តែមានសេរីភាពមានមេធាវីមានន័យថាបើគាត់មានលុយបានក៏អាចរកបានតែតែទោះជាយ៉ាងណាកន្លងមកធ្លាប់មានរឿងក្តីខ្លះជនចោតគឺយល់ពីច្បាប់ជនចោតគេអត់ព្រមឆ្លើយជាមួយចៅក្រមស៊ើបសួរគេថាសូមមកជួបមេធាវីសិនដល់ចឹងតុលាការទោះបីបាត់មួយឆ្នាំក៏ដោយទើសទាល់ត្រូវតែស្វែងរកឲ្យនេះជាចំណុចមួយដែរហើយចំណុចមួយទៀតគឺយើងឃើញថាទាំងប៉ូលីសទាំងតុលាការហាក់ដូចជាមិនបានបញ្យល់ពីសិទ្ធិដល់ជនចោតឲ្យបានច្បាស់លាស់ទេជួនកាលក៏គាត់ទៅសូប្រាវអញ្ចឹងទៅបើប៉ូលីសមិនដែរសោះអាចមិនដែរបញ្យល់ពីសិទ្ធិនឹងទេពីព្រោះនៅក្នុងនីតិវិធីដូចជាមិនបានកំណត់ថាប៉ូលីសត្រូវមានតែឯងកតាបកិច្ចក្នុងការបញ្ចូលពីសិទ្ធិរបស់ជនចោលនេះជាចំណុចមួយដែលគឺមានន័យថាយើងអត់សូវបានគិតគូរពីសិទ្ធិសេរីភាពជាប្រមាណទេច្បាប់យើងមានកំណត់ច្រើនដែរឧទាហរណ៍ថាបញ្ចូលពីសិទ្ធិអញ្ចឹងណាក៏ប៉ុន្តែចុះប្រសិនបើគាត់បំពានអត់បានបញ្ចូលច្បាស់លាស់ឬក៏អត់បានបញ្ចូលតើតើមានផលអីជាផលប្រយោជន៍ដល់អ្នកដែលគេបំពានអត់ក្នុងច្បាប់យើងច្រឡោះមកយ៉ាងច្រើនធ្វើកំណត់ហេតុសារថ្មីនៅជាភិក្ខុមកខាងទៀតគេចេះច្បាប់គេសុំមុខភាពអ៊ីចឹងទៅបាទរយៈពេលនៃការខាត់ខ្លួនជនសង្ស័យនេះគឺមានរយៈពេលមួយកំណត់ទៅតាមបទល្មើសទៅតាមអាយុអ៊ីចឹងនៅពេលដែលផុតរយៈពេលហ្នឹងហើយនៅតែមិនអាចរកចម្លើយឬក៏មិនអាចរកផុសតាងអីដែលអាចដាក់ការចាប់ប្រកាន់ដាក់បន្ទុកទៅលើជនសង្ស័យហ្នឹងបានមិនអាចមានសំណុំរឿងមួយរឹងមាំអាចបញ្ជូនទៅតុលាការបានអញ្ចឹងមានន័យថាគាត់ត្រូវតែធ្វើយ៉ាងម៉េចគាត់ដាច់ខាត់ត្រូវតែដោះលែងឬក៏យ៉ាងម៉េចក្នុងចំណុចនេះបើយើងជាគិតជាទ្រឹស្ដីជាការបដាគឺថាតែយ៉ាងដូចនេះក៏ប៉ុន្តែយើងឃើញការអនុវត្តមិនដែលធ្វើយ៉ាងដូចនោះទេព្រោះអញ្ចឹងក្នុងច្បាប់របស់យើងយើងប្រើប្រព័ន្ធចៅក្រមស៊ើបសួរដូច្នេះអ្នកដែលមានទួនាទីសំខាន់ក្នុងការស៊ើបសួរគឺចៅក្រមមិនមែនប៉ូលីសទេហើយដូច្នេះថានៅក្នុងការអនុវត្តនៅក្នុងប្រទេសកម្ពុជាថាទោះបីអត់មានភស្តុតាងជួនកាលមានតែបណ្ដឹងដែលសម័យខ្លួនមកសន្លឹកគេអាចធ្វើការខុសខ្លួនបានហើយគេបញ្ជូនទៅហើយដោយសារអីគេថាអោការស៊ើបអង្កេតយកលម្អិតគឺបញ្ជូនទៅចៅក្រមស៊ើបសួរសូមអរគុណលោកសុកសំអឿនដែលបានបកស្រាយនៅចំណុចទាំងអស់នេះខ្ញុំសូមបញ្ជាក់ថាលោកសុកសំអឿនគឺជានាយកប្រតិបត្តិនៃអង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជា